ហើយមរៈសំនៀងស្ទូឌីយោសូមនាំមកប្រគេននឹងជូននៅយន្តសនីយភាពឯកសារពិធីបន់ឆ្លងគាត់សម្ពោធស្ថានីយវិទ្យុពន្លឺត្រៃរតន៍បញ្ចុះបឋមសិលាកសាងគាត់ថ្មីនិងដង្ហែប្រសពព្រះគ្រូអគ្គសារោសំឡាំង ប្រារព្ធនៅវត្តបូរាណនេះប្រាសាទនាងខ្មៅភូមិចាឃុំរវៀងស្រុកសំរោងខេត្តតាកែវអ្នកផ្ដើមបន់ព្រះគ្រូចៅអធិការព្រះគ្រូសោតស្ដំនិងព្រះភិក្ខុសាមណេរគ្រប់ព្រះអង្គនៅវត្តប្រាសាទនាងខ្មៅ ព្រះគ្រូឧត្តិសាចារ្យមុនីបាឡោជួនកកដាព្រះគ្រូធម្មាចារ្យផតៈបណ្ឌិតោហិនវុទ្ធីព្រះភិក្ខុថាវរសិលោជេនសវណ្ណៈ ព្រះភិក្ខុគណៈឃោសកោគួមសែនព្រះភិក្ខុចតសារោលៀងសំណាព្រះភិក្ខុចេរធម្មោឧចចំរើន ព្រះភិក្ខុសង្ឃនីតូឈុនកឹមហោព្រមទាំងព្រះសង្ឃសមាជិកនីតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាពុទ្ធបរិស័ទជាម្ចាស់សមិទ្ធិផលក្នុងនិងក្រៅប្រទេស លោកមេឃុំមេភូមិមេវិនពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទនាងខ្មៅព្រមទាំងពុទ្ធបរិស័ទជាក្រុមញាតិព្រះធម៌គ្រប់មជ្ឈដ្ឋានលោកអាចារ្យគណៈកម្មការលោកគ្រូអ្នកគ្រូសិស្សានុសិស្សសាលារៀនវត្តប្រាសាទនាងខ្មៅ កម្មវិធីបុណ្យថ្ងៃសៅរ៍អាទិត្យ 13-14 ខែភទ្របទឆ្នាំមីឆស័ក ពុទ្ធសករាជ 2558 ត្រូវនឹងថ្ងៃទី 6-7 ខែកញ្ញាឆ្នាំ 2014
ដោយតេជានុភិបញ្ញានិសងដែលកើតឡើងពីការប្ររព្ធពិធីបន់ឆ្លងកត់សម្ពោធសដ្ឋានិវិជ្ជបញ្ចុះបឋមសិលានិងពិធីតម្កល់ព្រះសពព្រះគ្រូអក្សរោសំឡាងនីវររៈដ៏មហានក្ខត្តរនេះសូមព្រះគុណម្ចាស់ប្រតិជ្ជគុណព្រះករុណាគ្រប់ព្រះអង្គពុទ្ធបរិស័ទសិស្សគុណនិងកូនចៅប្រុសស្រីទាំងឡាយមានព្រះគ្រូឧទ្ទេសាចារ្យមុនីបាឡោជួនកកតាព្រះគ្រូធម្មាចារ្យភត្តបណ្ឌិតោភត្តធីជាប្រមុខទទួលបានបញ្ចវរៈពោគឺអាយុវ
Bapak prekun mecah, prekrejikun, prekak rena kerupih ong citi kurup sekara. Putthami meka, putthami mika, ayot dom luk cemtiu, ah luk-luk serainya ningkanya sa tuk sop baroh tiang lai citi kurup mitrai. Wat boran libeh prasat ning kemal, ku citi aram dok boran cingki muikon lai. Dan min pariben thom tuli jib bongku. ស្ថិតក្នុងភូមិសាស្ត្រនៃទឹកដីខុមរវៀងស្រុកសំរោងខេត្តតាកែវជាទីអវៈនៃព្រះពុទ្ធសាសនាដែលមានព្រះសង្ឃទាំងភិក្ខុទាំងសាមណេរគង់នៅជាច្រើនព្រះអង្គនិងបានខិតខំព្យាយាមសិក្សារៀនសូត្រប្រតិបត្តិព្រះធម៌ព្រះវិន័យបានយ៉ាងល្អប្រសើរគួរជាទីគោរពបូជាស័ក្តិសមជាទីពេញខេត្តគឺជាស្រែបុណ្យសម្រាប់ពុទ្ធបរិស័ទទាំងព្រះសង្ឃទាំងគ្រហស្ថ និមន្តនឹងអញ្ជើញមកពីគ្រប់ទិសទីមជ្ឈដ្ឋានក៏ដូចជាពុទ្ធបរិស័ទចំណោះជើងវត្តទាំងមូលចូលមកគោរពបូជានិងសាប្រុសបណ្ដោះបណ្ដកុសលទៅតាមកន្លងព្រះពុទ្ធវិទទទួលបាននូវមគ្គផលកុសលអានិសង្សសមតាមសេចក្តីប៉ងប្រាថ្នានិងឧបនិស្ស័យរៀងរាល់ព្រះអង្គនិងរៀងរៀងខ្លួនហើយវត្តបុរាណនេះព្រះប្រាសាទនាងខ្មៅ ក៏ជាទីអារាមមួយកន្លែងដែលទទួលបាននៅស្នាព្រះហស្តដឹកនាំផ្ទាល់ពីព្រះតេជៈព្រះគុណព្រះអង្គគ្រូអគ្គសារោសំឡាំង
ព្រះអង្គតែងតែខិតខំយកព្រះទីទុកដាក់ដឹកនាំសង្ឃបរិស័ទសិស្សគុណក្រោមឱវាទឲ្យបំពេញតួនាទីកិច្ចសង្ឃកម្មនានាដោយការប្រតិបត្តិព្រះធម៌ព្រះវិន័យយ៉ាងល្អប្រសើររួមមួយអន្លើដោយលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តនិងពុទ្ធបរិស័ទជិតឆ្ងាយទាំងឡាយ ក៏បានយកចិត្តទុកដាក់គិតគូរជ្រោមជ្រែងខ្នះខ្នែងដោយកាយវាចាចិត្តរួមគ្នាជាសាមគ្គីធម៌ជាសង្ឃហធម៌យ៉ាងប្រពៃថ្លៃថ្លារហូតសម្រេចបាននៅសម្បត្តិផលទូចធំជាច្រើននិងជាបន្តបន្ទាប់ផងដែរសាធុវោហើយសាធុសពបរោះទាំងឡាយនៅក្នុងព្រះធម៌នៃព្រះពុទ្ធវិទ្យដែលព្រះបរមសាស្តាចារ្យបានត្រាស់ដឹង ផ្សព្វផ្សាយទូនមានព្រៀនប្រដៅដល់សពសត្វលោកដល់ច្រើនមហិមានលោកព្រះអង្គក៏មានបង្ហាញផ្លូវសម្រាប់ស្វែងរកនិងបំពេញនៅប្រយោជន៍ក្នុងបច្ចុប្បន្នប្រយោជន៍បរលោកដោយកុសលកម្មដ៏ប្រពៃផងដែរគឺទិដ្ឋធម្មិកថានិងសម្បរាយិកថាទិដ្ឋធម្មិកថាប្រយោជន៍ក្នុងបច្ចុប្បន្នទ្រង់បានបង្ហាញនៅមធ្យោបាយ4យ៉ាងគឺ ព្យាយាមនៅរាល់កិច្ចការងារទាំងអស់ក្នុងជីវិតមួយខិតខំថែរក្សាទ្រព្យរបស់ដែលរកបានមកហើយឲ្យបានគង់វង្សនៅមិនឲ្យខូចខាតមិនឲ្យបាត់បង់ទៅវិញដោយងាយងាយនោះមួយសេពគប់មិត្តភក្តិល្អល្អមិនសេពគប់មិត្តអាក្រក់មួយចិញ្ចឹមជីវិតតាមសមគួរសមល្មមនឹងកម្លាំងទ្រព្យដែលរកបានមកដោយមិនត្បិតត្បៀតពេក នឹងក៏មិនខ្ជះខ្ជាយពេកមួយរីឯសម្បរាយិកថាប្រយោជន៍ក្នុងលោកខាងមុខប្រយោជន៍អនាគតឬប្រយោជន៍ដែលប្រព្រឹត្តទៅក្នុងសម្បរាយភពក៏មាន4យ៉ាងផងដែរគឺជឿជាក់ទៅលើបាបបុណ្យកម្មនិងផលហើយមានការលះបង់ទៅតាមកម្លាំងសទ្ធាលទ្ធភាពដែលមាននិងប្រកបព្រមទៅដោយឧបនិស្ស័យមួយ រក្សាកាយវាចាចិត្តឲ្យរៀបរយល្អចាក់ផុតអំពីទុះទាំងពួងមួយបរិច្ចាគទានចែករំលែកនៅសេចក្តីសុខដល់អ្នកដទៃមួយប្រើបញ្ញាគិតពិចារណាស្គាល់ច្បាស់បាបបុណ្យគុណទុះមានប្រយោជន៍ឥតប្រយោជន៍ជាតិណាមួយដូច្នេះបើយើងប្រតិបត្តិបាននឹងការបំពេញឲ្យបរិបូរដោយសទ្ធាដោយសិល ដោយការបរិច្ចាគទាននិងប្រើបញ្ញាដោយពូលមុខនេះប្រកបជានឹងទទួលបាននូវផលសម្រេចសមដោយបំណងមិនតែប៉ុណ្ណោះបើសិនជាយើងប្រតិបត្តិបាននូវគុណធម៌ដោយពូលមុខនេះក្នុងបច្ចុប្បន្នក៏មានសេចក្តីសុខព្រោះតែសេចក្តីល្អដែលយើងធ្វើនោះមកជួយគ្រប់គ្រងរក្សាផងដែរហើយប្រយោជន៍នៃបរលោកក៏នឹងសម្រេចបានសមដោយបំណងយ៉ាងពិតប្រាកដ ដោយសារតែការយល់នៅព្រះអវតារនេះទើបបានជាពុទ្ធបរិស័ទជាច្រើនខិតខំបំពេញនៅប្រយោជន៍ទាំងបច្ចុប្បន្នទាំងអនាគតដោយការប្រតិបត្តិក្នុងសទ្ធាជាសម្បយុទ្ធហើយបើយើងសង្កេតដល់ឡែកចំពោះមុខទីអារាមបុរាណនេះវិញប្រាសាទនាងខ្មៅក្រោមស្នាព្រះហស្តដឹកនាំនៃអតីតប្រជើអធិការគឺព្រះអង្គគ្រូសំឡាំងទាំងព្រះសង្ឃ ទាំងពុទ្ធបរិស័ទជិតឆ្ងាយគឺសុទ្ធតែបានបំពេញនឹងបូជាជ្រុងឡើងនៅការត្រួតត្រងព្រះពុទ្ធសាសនាខិតខំបង្កើតនិងកសាងនូវប្រយោជន៍រួមជាច្រើនស័ក្តិសមជាទីពោជនីយដ្ឋានដល់ប្រពៃមួយនៅក្នុងព្រះពុទ្ធសាសនាទោះបីជាមានការលំបាកឧបសគ្គខ្វះខាតអត្តខាត់យ៉ាងណាក៏ដោយ ក៏សម្រេចបាននៅសម្បត្តិផលជាប្រយោជន៍ដ៏ច្រើនផងដែរមានដូចជាព្រះវិហារកុដឧបឋានសាលាសាលាបាលីសាលារៀនរបងខ្លោងទ្វារចាក់សាបទីធ្លាបរិវេណវត្តស្ដារស្រះទឹកសាងសង់ប្រាង្គខឿនព្រះវិហារជាវស្គរធំភ្លេងពិណពាទ្យឆៃយ៉ាំជាវកម្ពីប្រត្រៃបិដកក្រាំងធម្មសង្វេយ ព្រះគម្ពីរធម្មទេសនាក្រេ3ក្រេ5និងក្រេ8ក្រាំងប្រវេសន្តរជាតកនិងសៀវភៅព្រះធម៌មួយចំនួនធំទៀតព្រះអង្គក៏នៅបានធ្វើបុណ្យជាច្រើនផងដែរជារៀងរាល់ឆ្នាំដូចជាបុណ្យផ្កា
ជួយទៅដល់វត្តអារាមនិងព្រះសង្ឃជនបទដាច់ស្រយាលដែលមានការលំបាកខ្វះខាតផ្សេងៗ ប៉ុន្មានឆ្នាំចុងក្រោយនេះព្រះអង្គគ្រូអគ្គសារោសំឡាំងមានភាពជរាត្រុតត្រោមច្រើនពុំអាចដឹកនាំគ្រប់គ្រងបានរឹងប៉ឹងល្អប្រសើរដោយកាលពីមុនទៀតឡើយរហូតដល់ជំងឺរោគាជរាពីតទន្ទ្រានចូលកាន់ព្រះរូបព្រះកាយរបស់ព្រះអង្គផ្ដាច់ព្រះជន្មាយុសង្ខាររបស់ព្រះអង្គឲ្យទទួលអនិច្ចធម្មលាចាកអំពីលោកយើងនេះទៅកាន់លោកខាងមុខ វេលាម៉ោង1:05នាទីរសៀលក្នុងថ្ងៃប្រហោះ4រួចខែស្រាប់ឆ្នាំមមីឆោស័កពុទ្ធសករាជ2583ត្រូវនឹងថ្ងៃទី14ខែសីហាឆ្នាំ2019ក្នុងព្រះជន្មាយុ១០៥ព្រះវស្សាប៉ុន្តែទោះបីជាព្រះអង្គគ្រូដ៏ជាទីគោរពស្រឡាញ់ព្រះអង្គបានលាចាកលោកយើងនេះទៅហើយក៏ពិតមែន ក៏នៅមានសិស្សគុណរបស់ព្រះអង្គជាច្រើនអង្គច្រើនរូបទៀតដែលមានព្រះឧទ្ទិសាចារ្យមុនីបាឡាវជួនកកដាព្រះគ្រូធម្មមេចាភត្តបណ្ឌិតោភិនវុទ្ធីជាប្រមុខបានឡើងមកបន្តវេនបន្តស្នាព្រះហោះបន្តព្រះកតញ្ញុព្រះកតនាមកាន់តែល្បីល្បាញរុងរឿងថែមទៀតគួរជាទីមោទនៈផងដែរជាក់ស្ដែងនៅថ្ងៃសៅរ៍ ថ្ងៃអាទិត្យ13/14កើតខែភទ្របទឆ្នាំមមីឆោស័កពុទ្ធសករាជ2583ត្រូវនឹងថ្ងៃទី6ទី7ខែកញ្ញាឆ្នាំ2019វត្តបូរាណនិវេសប្រាសាទនាងខ្មៅក៏បានរៀបចំប្រារព្ធពិធីបុណ្យមួយយ៉ាងធំហៅថាបុណ្យឆ្លងសម្ពោធនិងបញ្ចុះបឋមសិលាកសាងនៅសមិទ្ធិផលធំៗថ្មីៗទៀត ដែលមានជាអាងគឺទី1គាត់ថ្មី1ខ្នងសង់ពីបេតុងប្រក់ក្បឿងមានបណ្ដោយប្រវែង 12 ម៉ែត្រទទឹង 9 ម៉ែត្រកម្ពស់ 2 ជាន់មាន 8 បន្ទប់ចាប់កសាងពីចុងឆ្នាំ 2009 ដល់ចុងឆ្នាំ 2013 រយៈពេល 4 ឆ្នាំថវិកាបានមកពីបុណ្យកឋិនទាន 5 ដងនិងសប្បុរសជនគ្រប់មជ្ឈដ្ឋានដែលអស់ទឹកប្រាក់សរុប 56,450 ដុល្លារសហរដ្ឋអាមេរិក ទី 2 ស្ថានីយ៍វិទ្យុពន្លឺត្រីរត FM 93.30 MHz ជាវិទ្យុដើម្បីព្រះពុទ្ធសាសនានិងការអប់រំមានកម្លាំងផ្សាយគ្របដណ្ដប់លើខេត្តតាកែវខេត្តកំពតកំពង់ស្ពឺស្រុកស្អាងកោះធំលើកដែកស្រុកពាមជោខេត្តព្រៃវែង ដែលកសាងក្នុងខែពិសាខពុទ្ធសករាជ2583ត្រូវនឹងខែឧសភាឆ្នាំ2014ដែលដឹកនាំកសាងដោយព្រះភិក្ខុមុនីបាឡាវជួនកកដាព្រះភិក្ខុភត្តបណ្ឌិតោភិនវុទ្ធីប្រធានអនុប្រធានក្នុងនីតិអប់រំជីវិតតាម ដែលបានមកពីញាតិព្រះធម៌ទាំងក្នុងនិងក្រៅប្រទេសទី 3 ពិធីបញ្ចុះបឋមសិលាផ្ដើមកសាងកុដិសាលាបាលីថ្មីមួយខ្នងបន្ថែមទៀតអំពីបេតុងប្រក់ក្បឿងមានបណ្ដោយ 30 ម៉ែត្រទទឹង 12 ម៉ែត្រកម្ពស់ 2 ជាន់ 6 បន្ទប់ធំ 12 បន្ទប់តូចគម្រោងចំណាយអស់ថវិកា 142,000 ដុល្លារសហរដ្ឋអាមេរិក ដែលមកទល់ពេលនេះថវិកាទើបតែនឹងទទួលបានពីពុទ្ធបរិស័ទសប្បុរសជនចំនួន 3,548,000 រៀលនិង 2,857 ដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះនិងជាពិសេសទៅទៀត ដើម្បីជាកិច្ចកតញ្ញូកតវេទីចំពោះព្រះសពព្រះអង្គគ្រូអគ្គសារោសំឡាំង ដែលជាព្រះចៅអធិការនិងជាអង្គគ្រូដ៏ឆ្នើមនៃវត្តបូរាណនិវេសប្រាសាទនាងខ្មៅនេះផ្ទាល់ព្រះសង្ឃលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទសិស្សគុណកូនចៅប្រុសស្រីទាំងអស់ដែលមានព្រះឧទ្ទិសាចារ្យមុនីបាឡាវជួនកកដា
ព្រះគ្រូធម្មាចារ្យភត្តបណ្ឌិតោភិនវុទ្ធីជាប្រមុខក៏បានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធពិធីដង្ហែប្រសពព្រះអង្គគ្រូសំឡាំងពីឧបដ្ឋានសាលានៃវត្តប្រាសាទនាងខ្មៅឈ្មោះទៅភ្នំជីសូហើយពីភ្នំជីសូត្រឡប់ឈ្មោះមកកាន់មហាចេតិយ៍ក្នុងវត្តប្រាសាទនាងខ្មៅដើម្បីរៀបចំពិធីពុទ្ធាភិសេក នឹងប្រារព្ធកិច្ចពិធីតម្កល់ប្រសពក្នុងមហាចេតិយ៍ទុកគ្រាន់ជាទីសក្ការៈគោរពបូជាពីពុទ្ធបរិស័ទសិស្សគុណកូនចៅញាតិសន្តានតរៀងទៅនៅក្នុងវរកាសនៃពិធីបុណ្យឆ្លងកុដសម្ពោធសដ្ឋានីវត្ថុនិងបញ្ចុះបឋមសិលាសាងសង់កុដថ្មីនេះផងដែរដោយប្រារព្ធពិធីក្រុងពាលីនមស្ការព្រះរតនត្រ័យសមាទានសិល និមន្តព្រះសង្ឃចម្រើនព្រះបរិត្តរៀបចំចែកប្រគេននឹងជូននៅសៀវភៅធម៌ជីវិតនិងការពិចារណាភាគពីចំនួន 5,000 ក្បាលនេះព្រះធម៌ចំនួន3,000បន្ទះនិមន្តព្រះធម្មកថាចារ្យសម្ដែងនៅព្រះសិទ្ធម្មវិសេសទេសនាបច្ឆាវិសជ្ជនីក្រេមីដោយព្រះញាណវង្សខឹមសរព្រះមេគុណរាជធានីភ្នំពេញព្រះគ្រូរតនវិសុទ្ធឆាតសុឆេត គង់នៅវត្តបទុមវតីរាជធានីភ្នំពេញនិងព្រះសក្យមុនីពតោជាសុមាលីគង់នៅវត្តសារាវ័នដេជោរាជធានីភ្នំពេញព្រមទាំងការសម្ដែងធម៌ដោយសមណសិស្សតូចៗ 8អង្គទៀតដឹកនាំដោយព្រះគ្រូធម្មាចារ្យភត្តបណ្ឌិតោភិនវុទ្ធីចែកជាធម្មទានផងដែរ នឹងក៏មានបញ្ចាំងខ្សែភិបយន្តខ្នាតធំជូនមហាជនទស្សនាកំសាន្តរហូតដល់ភ្លឺទៀតផងលុះព្រឹកឡើងថ្ងៃអាទិត្យ14កើតត្រូវនឹងថ្ងៃទី7ខែឆ្នាំដដែលវេលាម៉ោង7ព្រឹកប្រគេនជាគូដល់ព្រះសង្ឃម៉ោង8ប្រារព្ធពិធីសម្ពោធកាត់ខ្សែបូនិងបញ្ចុះបឋមសិលាក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ របស់ឯកឧត្តមបណ្ឌិតមុងរទ្ធីសមាជិកព្រឹទ្ធសភានិងលោកជំទាវបន្ទាប់មកពិធីរាប់បាតព្រះសង្ឃចំនួន 210 អង្គនិងវេផតាហាប្រគេនព្រះសង្ឃដាបាំងស្គូលពហុទេវីឆ្លងជាកិច្ចបញ្ចប់បុណ្យ អង្គគ្រូដ៏អត់ដងសិស្សគុណមកជុំក្រាបវត្តទីយកវត្តចុងក្រោយទាំងអស់គ្នាក្នុងគ្រាដែលគ្រូសុគតិកូនចៅសិស្សគុណគ្រប់គ្រប់រូបបូជាទៀនធូបចិត្តសោកសៅនឹកឃើញកាលដែលគ្រូគង់នៅទូលមានប្រាប់ផ្លូវមិនឲ្យឆ្គង ព្រះតីលោកគ្រូមិនងាករេនាំគ្នាគិតសឹកទាំងប្អូនបងដោយព្រមវិហារធម៌គ្មានរំលង
โยมญาติภูมิพองสกดุจนี้ครูทลอบบังเรียนเปรียนประดังคลาดเสละงงคลายหรือเวตนีประทัววิในสรอบมีกีสักกุลกรุบขณีสกจำรานเป็นนี้กรุบใบจะระหูทายพระองค์ครูเอ๋ยมันพยาตามมันโปร่งวิจาอ้อยบานจราดักเตือนหรือกลายรุมละกระไดพระครูทุกมันทุกเมย์เอาไว้มาละเตมันโปร่งเงียบใบมันโปร่งสดใสสกุลเงียบยูมเตียงปรสไรอะไรลูกครูปมมีนสบายโกนใจสักคนมกจุบจุบเตียงกรมยินมันมันกันตาคันตุกดอกหายกรีจงกราวสงเวยสอกซอยกรุบอัตมาลูกกรูลีจะลูกนิหายเนี่ยมีนกุนาวบานสกขาสมพยินละคันอุปเชียจาบานสอมปรัถนาสกเตะ